ដែលចាប់ឃើញពលៀងពលឹមឡើងអស់លីងមកអលឹងរមោះអូជីជីជីម៉ែខាងកាត់ស្រីពេញកំឡោះហើយជ័យយោទៅពេញកំឡោះហើយមកយកមកយកតែខ្លួនឡើងរឹងពលឹងចង់សោះជីចោលគឺរបស់ភាពភ្លឺទេលោកដៃទៅអាអាអាជាខោអាណាពេលរំកាំងណាអេអេអេម៉ាស្រុកមានមួយចំលោជាងគេតែរបស់ជួជួតែរបស់ជួជួអេស្រួលមែនទេគឺរបស់ភាពភ្លឺទេលោកដៃទៅអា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 ជាខោអាណាពេលរំកាំងណាអេអេអេម៉ាស្រុកមានមួយចំលោជាងគេតែលមោះជួយជួយអេស្រួលមែនតើអេឈីឈីអូសណប់អូសណប់អូសណប់គឺរមោះភាពភ្លឺទេលោកដៃទៅអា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 ជាខោអាណាពេលរំកាំងណាអេអេអេម៉ាស្រុកមានមួយចំលោជាងគេតែលមោះជួជួលអេស្រួលមែនតើលមោះៀងភ្លឺទេលោកដៃទៅអាហាអាហាជាខោអាចាពេលរំកាំងណាអេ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 ម៉ាស្រុកមានមួយខ្ញុំលោជាងគេតែលមោះជួជួលតែលមោះជួជួលអេស្រួលមែនតើ